Manchester City ព្រមព្រៀងក្នុងការទិញកីឡាករហូឡង់ម្នាក់ក្នុងតម្លៃ45លានអឺរ៉ូយកមកជួយក្រុមនៅតំបន់កាពីManchester City បានឈានដល់កិច្ចព្រមព្រៀងជាមួយនឹងក្លឹប4ណាម៉ៅក្នុងការចុះហត្ថលេខាខ្សែការពារកណ្ដាលណាថានអាគីកាលពីថ្ងៃប្រហោះកន្លងទៅនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានជាច្រើននៅអង់គ្លេសក្លឹប4ណាម៉ៅបានយល់ព្រមទៅលើសំណើ45លានអឺរ៉ូពី Manchester City សម្រាប់ការចុះហត្ថលេខាផ្ទេរខ្សែការពារអាគីមកកាន់ទឹកដីអ៊ីទីហានគួររំលឹកថាខ្សែការពារសញ្ជាតិហូឡង់បានចូលរួមជាមួយ4ណេម៉ៅនៅឆ្នាំ2017ពីក្លឹប Chelsea ក្នុងតម្លៃ21លានអឺរ៉ូហើយ Manchester City រំពឹងថាកីឡាករវ័យ25ឆ្នាំរូបនេះអាចជួយដោះស្រាយបញ្ហាតំបន់ការពារនៅពេលដែលអវត្តមានតារាឆ្នាំអេមរិកឡាពួនក៏ដូចជាជួយធ្វើឲ្យតំបន់ការពារកាន់តែប្រសើរឡើងKubo និយាយពីក្តីស្រមៃនឹងគោលដៅរបស់ខ្លួនក្រោយបញ្ចប់កិច្ចសន្យាខ្ចីជើងពីក្លឹប Mallorca តារាឆ្នាំវ័យក្មេង Kubo បានបង្ហាញពីក្តីសប្បិនរបស់ខ្លួនក្នុងការក្លាយជាកីឡាករឆ្នើមនៅ Real Madrid នាពេលប៉ុន្មានឆ្នាំខាងមុខនេះហើយរូបគេចង់បង្ហាញភាពលេចធ្លោនៅ La Liga Kubo បានបង្ហាញទម្រង់លេងល្អសម្រាប់ក្រុម Mallorca ដែលបានខ្ចីជើងរូបគេពីក្លឹប Real Madrid មួយរដូវកាលដោយរកគ្រាប់បាល់បាន4គ្រាប់និងបញ្ជូនអុយមិតរួមក្រុមសុទ្ធបញ្ចូលទី4លើកក្នុងចំណោម36ប្រគួនហើយបច្ចុប្បន្នខ្សែបម្រើវ័យក្មេងរូបនេះបានត្រឡប់មកកាន់រៀលម៉ាឌ្រីដវិញបន្ទាប់ពីបានបញ្ចប់កិច្ចសន្យាខ្ចីជើងហើយមានការរាយការណ៍ថារូបគេនឹងត្រូវបានដាក់ឲ្យក្លឹបស៊ីលវីឡានៅរដូវកាលក្រោយនេះគូបូបាននិយាយពីក្តីសុបិនរបស់ខ្លួនទៅប្រាប់ឌីរីអូអេអេសថាក្តីសុបិនរបស់ខ្ញុំគឺតែងតែចង់ក្លាយជាកីឡាករល្អបំផុតម្នាក់នៅលើโลกហើយខ្ញុំមិនព្រមបញ្ឈប់ការព្យាយាមធ្វើឲ្យបាននោះទេគោលដៅរបស់ខ្ញុំគឺតែងតែចង់លេងឲ្យ Real Madrid ដូច្នេះខ្ញុំនឹងព្យាយាមហើយធ្វើវាឲ្យបានល្អបំផុតតាមដែលអាចធ្វើទៅបានបើទោះបីជាមិនដឹងថានឹងមានអ្វីកើតឡើងក៏ដោយខ្ញុំពិតជាចង់លេងបាល់ទាត់នៅលើលីគកំពូលល្អបំផុតមួយលើโลกManchester City ប្រកាសចុះហត្ថលេខាកីឡាករដំបូងសម្រាប់រដូវកាលថ្មី Manchester City បានចុះហត្ថលេខាខ្សែការពារវ័យក្មេងអ៊ីសាកាបัวពីក្លឹប Michelin ដែលស្ថិតនៅលីគកំពូលរបស់ Belgium ខ្សែការពារវ័យ19ឆ្នាំនឹងចំណាយពេលមួយរដូវកាលទៀតជាមួយនឹងក្លឹប Michelin ក្នុងកិច្ចសន្យាខ្ចីជើងបន្ទាប់ពីបានចុះកងត្រារយៈពេល5ឆ្នាំជាមួយនឹងក្លឹប Mekiewកីឡាករសញ្ជាតិបូគីណាហ្វាសូបានផ្ទេរចេញពីក្លឹបរ៉ាហ៊ីម៉ូមកចូលជាមួយនឹងក្លឹបបែលស៊ិកកាលពីខែសីហាឆ្នាំមុនហើយបានបង្ហាញវត្តមាននៅក្នុងការប្រកួតឈុតធំរបស់ក្លឹបមីឆេឡែនបាន5ប្រកួតសម្រាប់រដូវកាល2019-2020ពើឡូទទួលបានតំណែងគ្រូបង្វឹកនៅក្នុងក្រុមយុវជន Juventusអតីតខ្សែបម្រើអេនទ្រីពើឡូត្រូវបានតែងតាំងជាគ្រូបង្វឹកឈុតក្រុមអាយុ23ឆ្នាំរបស់ក្លឹបជូវិនទូនេះបើតាមការប្រកាសរបស់ក្លឹបជើងឯងលីគកំពូលអ៊ីតាលីលោកពើឡូធ្លាប់បានចំណាយពេល4ឆ្នាំចន្លោះពីឆ្នាំ2011ដល់ឆ្នាំ2015ជាមួយនឹងក្លឹបសេបង្កងហើយបានជួយឲ្យពួកគេឈ្នះពាន Serie A 4ដងគូប៉ាអ៊ីតាលីម្ដងនិង Super Coppa Italiana 3ដងហើយក្រោយមកអតីតខ្សែបម្រើឆ្នាំរូបនេះបានសម្រេចចិត្តផ្លាស់ប្ដូរទៅលេងនៅលីគកំពូលអាមេរិកជាមួយនឹងក្លឹប New York City ដោយបានចំណាយពេល3រដូវកាលនៅទីនោះមុនពេលប្រកាសចូលនិវត្តន៍នៅឆ្នាំ2017ហើយបច្ចុប្បន្ននេះបុរសវ័យ41ឆ្នាំបានចាប់យកអាជីពជាគ្រូបង្វឹកជាលើកដំបូងជាមួយនឹងក្រុមអ៊ុយ23របស់ Juventus ដែលឈរនៅលេខ10ក្នុងតារាងលីគទី3របស់អ៊ីតាលី
ក្រុមបេសាយក្រហម Manchester United បច្ចុប្បន្នកំពុងតែព្យាយាមពង្រឹងសមត្ថភាពក្រុមរបស់ពួកគេដោយបានស្វាស្វែងរកទិញកីឡាករថ្មីៗដើម្បីមកធ្វើជាកម្លាំងស្នូលនៃក្រុមទន្ទឹមនឹងនេះផងដែរ Manchester United ទើបនឹងចូលខ្លួនប្រកួតប្រជែងជាមួយក្រុម4ផ្សេងទៀតក្នុងការដណ្ដើមទិញយុវជនមួយរូបនៃក្រុមមួយនៃលីគកំពូលបារាំង League 1ដែលនោះគឺជាខ្សែការពារ Gabriel យោងទៅតាមសារព័ត៌មានមីរ៉ូបានចុះផ្សាយថាក្រុម4ផ្សេងទៀតដែលតាមទិញកីឡាករវ័យ22ឆ្នាំរូបនេះមានដូចជា Everton, Arsenal, Paris Saint-Germain និង Napoli ប្រភពដដែលបានបន្តទៀតថាតម្លៃខ្លួនរបស់ខ្សែការពារសញ្ជាតិប្រេស៊ីលគឺមានតម្លៃប្រមាណ20លានផោនខណៈបេសាយក្រហមត្រៀមលក់គ្រីស្មលលីងដែលកំពុងតលេងនៅរ៉ូម៉ាក្នុងលក្ខខណ្ឌខ្ចីជើងដើម្បីយកថវិកាសម្រាប់ទិញខ្សែការពារឆ្នាំរូបនេះបេសាយក្រហម Manchester United ចូលខ្លួនប្រជែងជាមួយក្រុម4ផ្សេងទៀតដណ្ដើមគ្នាទៅយុវជនមួយរូប Zlatan បំបែកកំណត់ត្រាមួយនៅ Serie A ដែលមិនធ្លាប់មានអ្នកធ្វើបានតារាឆ្នាំ Zlatan Ibrahimovic ដែលត្រូវបានអ្នកគ្រប់គ្នាស្គាល់និងហៅរូបលោកថាលោកព្រះ Zlatan ទើបនឹងបានបំបែកកំណត់ត្រាថ្មីមួយនៅលីគកំពូល Serie A របស់ប្រទេសអ៊ីតាលីខណៈកំណត់ត្រាមួយទៀតគឺមិនធ្លាប់មានអ្នកណាធ្វើបានទេពោលគឺមានតែកីឡាករវ័យ38ឆ្នាំនេះតែប៉ុណ្ណោះដែលអាចធ្វើបានយោងទៅតាមគេហទំព័រ Bleacher Report បានដឹងថាកំណត់ត្រាដែលលោកព្រះ Zlatan ទើបនឹងបង្កើតបាននោះគឺរកគ្រាប់បាល់បានច្រើនជាង50គ្រាប់សម្រាប់ក្រុមត្រកូលមីឡាននៅ Serie A ទាំងពីរក្លឹបដោយលោកធ្លាប់បានរក57គ្រាប់អំឡុងពេលលេងនៅ Inter Milan និងរកបាន50គ្រាប់ពេលលេងជាមួយនឹងក្លឹបបច្ចុប្បន្ន AC Milan គួររំលឹកដែរថាសម្រាប់រដូវកាល 2019-2020 នេះ Zlatan រកបាន9គ្រាប់និង AC បាន5លើកនៅក្នុងការបង្ហាញខ្លួនសរុប17ប្រកួតនៅ Serie A ជាមួយនឹងក្រុម AC Milan